រាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាពុកម៉ែបងប្អូនដែលគាត់មានតម្រូវការចង់បានដូចជាអាវសសម្ពុតបត់និងកន្សែងពានានៅលើខ្លួនរបស់យើងខ្ញុំស្រាប់នេះពុកម៉ែបងប្អូនអាចរកជាវបានពីហាងស្រីសុករបស់យើងខ្ញុំដែលយើងខ្ញុំមានលក់ដូចជាអាវសសម្ពុតបត់កន្សែងពានានៅក្នុងពិធីបុណ្យផ្សេងផ្សេងចាដល់ពុកម៉ែបងប្អូនអាចជ្រើសរើសបានមានដូចជាកៅអៅទៅសមាធិកៅអៅសម្រាប់ពិធីបុណ្យផ្សេងលេងសង្ក្រាន្តឬក៏ពិធីបុណ្យបច្ច័យ4ចាហើយកៅអៅសមាធិរបស់យើងនេះគឺមានម៉ូតទៀតណាបងប្អូនគឺជាមានប្រភេទកតាំងនិងកមូលចាសម្រាប់បងបងជ្រើសរើសហើយបងបងចង់បាននៅលើខ្លួនក៏បានបងបងចង់បានរបៀបលក្ខណៈទៅសមាធិបែបរលុងក៏មានចាខោអាវសមាធិរបស់យើងគឺមានទាំងបុរសមានទាំងនារីដែលពុកម៉ែបងប្អូនអាចរកជាវបានគឺមានលក់បោះដុំនិងលក់រាយគ្រប់ខេត្តក្រុងសម្រាប់អីវ៉ាន់គឺមាននៅស្តុកស្រាប់ហើយក៏មានលេខមានសាយឯសម្ពុតយើងមានលក្ខណៈជាសម្ពុតស៊ីបត់ក៏មានជាចង្កេះកស៊ូតែខាងមុខធ្វើជាស៊ីបត់ក៏មានដែរអញ្ចឹងបើពុកម៉ែបងប្អូនមានតម្រូវការនៅអីវ៉ាន់ផ្សេងទៀតពុកម៉ែបងប្អូនអាចចូលទៅមើលនៅក្នុង page របស់យើងខ្ញុំបានដែលយើងខ្ញុំមានលក់បោះដុំនិងលក់រាយកន្សែងពានាខោអាវសម្ពុតគឺមានច្រើនមែនតើមានទាំងបុរសមានទាំងនារីដែលបងប្អូនអាចជ្រើសរើសបានពីខាងស្រីសុករបស់យើងខ្ញុំគឺមិនធ្វើឲ្យពុកម៉ែបងប្អូនខកបំណងឡើយហើយក៏មានមុងសមាធិសារងក្រមាសម្រាប់ធ្វើបុណ្យចែកទានទៅដល់លោកតាលោកយាយឬក៏បងប្អូនចង់បានយកទៅប្រើប្រាស់ដូចជាថង់យាមចាអាវជាមួយនឹងខោក៏មានអញ្ចឹងមកពុកម៉ែបងប្អូនមានតម្រូវការចង់បានយកទៅប្រើប្រាស់ខ្លួនឯងឬក៏ទិញជូនជាកាដូដល់លោកអ្នកមានគុណឬក៏ធ្វើបុណ្យចែកទានផ្សេងផ្សេងពុកម៉ែបងប្អូនកុំភ្លេចពីហាងស្រីសុកមុនគេចាអាចឆាតមកឥឡូវនេះតាម Telegram 011 365 456បើសិនណាជាយើងខ្ញុំមានការឆ្លើយតបយឺតសូមអរគុណ។